ប <mí> ្រិមတ်ជាទីមេត្រីវិវរហើយមេនដំណឹងថាមេដឹកនាំយោធាមីយ៉ាន់ម៉ាចេញដីការឲ្យចាប់ខ្លួន Miss Crane មីយ៉ាន់ម៉ាហាន់ឡេកំពុងរស់នៅប្រទេសថៃយោងទៅតាមទំព័រ Facebook ផ្លូវការរបស់ Universe Pha Chen បានឲ្យដឹងនៅព្រឹកថ្ងៃទី7ខែមេសានេះថាមេដឹកនាំយោធា ធ្វើរដ្ឋប្រហារមីយ៉ាន់ម៉ាចេញដីការចាប់ខ្លួនមីស្ក្រែនមីយ៉ាន់ម៉ានាងហាន់ឡេដែលពេលនេះកំពុងស្នាក់នៅប្រទេសថៃពីបាត់ញុះញងបង្កឲ្យមានចលនាប្រឆាំងក្នុងប្រទេសរបបយោធាបានជោទថាមីស្ក្រែនមីយ៉ាន់ម៉ានាងហាន់ឡេថាបានប្រើប្រាស់ឆាកមីស្ក្រែនអន្តរជាតិនិយាយពីនយោបាយក្នុងប្រទេសមីយ៉ាន់ម៉ាទៅកាន់ពិភពលោកនឹងសុំឲ្យជួយអន្តរាគមន៍ រំដោះប្រទេសពីក្រុមយោធាដូចនេះហើយស្រាប់តែនៅព្រឹកថ្ងៃទី7ខែមេសានេះមេដឹកនាំយោធាធ្វើរដ្ឋប្រហារមីយ៉ាន់ម៉ាចេញដីកាចាប់ខ្លួន Miss Karen International នាងហាន់លេីភ្លេមភ្លេមដោយចំណាត់ការនេះក៏រួមបញ្ចូលអ្នករៀបចំនាងទៅចូលរួមប្រកួនក្នុងប្រតិការខាងលើដែរដោយនៅក្នុងនោះក្រុមសារទាំងស្រុងបានសរសេរปรับឲ្យដឹងថា Breaking News ផែនទីហ៊ានភូមាចេញដីការចាប់ខ្លួនមីស្ក្រែនមីយ៉ាន់ម៉ាកញ្ញាហាន់លីពីបត់ញុះញងឲ្យមានចលាចលក្នុងប្រទេសដែលនាងបានប្រើឆាកមីស្ក្រែនអ៊ីនធឺណ یشنل និយាយពីនយោបាយក្នុងប្រទេសដីការចាប់ខ្លួននេះរួមទាំងអ្នកដែលបានជួននាងទៅប្រគួតដែរសម្រាប់ក្រុមគ្រូសារនាងដែលនៅភូមាគ្មានសន្តចាញ់ក្រៅប្រទេស គូបញ្ជាក់ថាតាំងពីមានបាតកម្មតវ៉ាជាមួយតិហានរដ្ឋប្រហារមកមានការចាប់ខ្លួនតារាល្បីៗនៅភូមិជាង40នាក់ហើយដែលចែងមកនីយាយពីនយោបាយចានេះគឺជាដំណឹងមួយដែលធ្វើឲ្យមហាជនចាប់អារម្មណ៍មែនទែនជាពិសេសអ្នកនៅក្នុងប្រទេសកម្ពុជាក៏ដូចជាប្រទេសថៃជាដើមដោយតាមដានអំពី Miss Grand Myanmar នាងហាន់ឡេកាលពីពេលកន្លងមក ដែលនាងត្រូវបានមហាជនសរសើរថាគឺជានារីដ៏ក្លាហានមួយរូបហ៊ានលើកយកបញ្ហានយោបាយនៅក្នុងប្រទេសខ្លួននាយីលឺឆែអន្តរជាតិ Miss Grand International ដោយពេលនេះខាងយោធាមីនម៉ាបានចេញដីកាអោចចាប់ខ្លួននាងខាងលេហើយដោយសារតែចោតប្រក័ណ្ឌ២បတ်ញុះញង់បង្កអោយមានចលាចលនៅក្នុងប្រទេស បច្ចុប្បន្នយើងរងចាំមើលទាំងអស់គ្នាថាតើនឹងមានរឿងអ្វីកើតឡើងបន្តទៀតចា៎ហើយតាកតោងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា